ជំរាបសួរបងប្អូនសូមស្វាគមន៍មកកាន់ Channel ស្លឹកតើយនៅថ្ងៃនេះនាងខ្ញុំសូមបង្ហាញជូនបងប្អូនពីរបៀបធ្វើពងទាប្រៃឬក៏ពងមាន់ប្រៃចាដោយសារតែមួយរយៈមុនពងទារៀងចុះថ្លៃដូច្នេះនាងខ្ញុំក៏សម្រេចទិញពងទាយកមកធ្វើជាពងទាប្រៃតែម្ដងទៅការធ្វើពងទាប្រៃរបស់នាងខ្ញុំនៅពេលនេះគឺនាងខ្ញុំបន្ថែមនៅរសជាតិក្លិនស្លឹកតើយមួយមុខទៀតចាដែលធ្វើឲ្យពងទាប្រៃកាន់តែមានរសជាតិហើយនិងក្លិនឈ្ងុយឆ្ងាញ់មុននឹងឈានចូលដល់វិធីធ្វើនិងមើលគ្រឿងផ្សំចំពោះបងប្អូនដែលមិនធ្លាប់បានចុច Subscribe ដល់ Channel របស់នាងខ្ញុំសូមបងប្អូនជួយចុច Like Share Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗពី Channel របស់នាងខ្ញុំពងទាប្រៃគឺជាអាហារសម្រន់ដែលប្រជាជនខ្មែរយើងជាទូទៅភាគច្រើនចូលចិត្តញ៉ាំតោះដើម្បីកុំឲ្យបងប្អូនរងចាំយូរយើងមើលគ្រឿងផ្សំមានដូចជានាងខ្ញុំប្រើពងទាចំនួន50គ្រាប់ហើយអំបិល80ក្រាមទឹក5លីត្រស្លឹកតើយប្រហែលជា15សន្លឹកហើយនិងក្រឡកែវធំមួយពងទានេះគឺជាពងទាដែលនាងខ្ញុំបានលាងជម្រះស្អាតរួចហើយដូច្នេះបងប្អូនមុននឹងយកពងទាមកធ្វើជាពងទាប្រៃយើងត្រូវតែលាងជម្រះឲ្យស្អាតជាពិសេសគឺលាមករបស់សត្វទាឬក៏ដីមេរោគផ្សេងចាស្លឹកតើយនេះគឺជាស្លឹកតើយដែលនាងខ្ញុំប្រើប្រហែលជាជាង10សន្លឹកមួយក្តាប់ហ្នឹងហើយមុននឹងយកទៅប្រើការគឺនាងខ្ញុំបានញីឲ្យរាងទក់បន្តិចសិនបន្ទាប់មកគឺនាងខ្ញុំដាក់ទឹកដាំចំនួន5លីត្រដាំឲ្យពុះហើយបង់អំបិលចូលដាក់អំបិលចូលកូរអំបិលឲ្យសព្វរហូតទាល់តែអំបិលនឹងរលាយនៅក្នុងទឹកសព្វអស់ទើបបង់ស្លឹកតើយចូលស្លឹកតើយគឺយើងដាក់ក្រោយគេហើយទុកឲ្យពុះមួយរំពុះទៀតបិទភ្លើងជាការស្រេចហើយទឹកនឹងមុននឹងយកទៅចាក់នៅក្នុងពងទាគឺយើងត្រូវតែទុកឲ្យទឹកត្រជាក់សិននាងខ្ញុំចង់បញ្ជាក់ជូនបងប្អូនបន្តិចដោយសារនៅក្នុងវីដេអូនេះគឺនាងខ្ញុំមិនបានថតបង្ហាញជូនបងប្អូនអំពីរបៀបលាងសម្អាតពងទាទេវិធីលាងសម្អាតពងទារបស់នាងខ្ញុំគឺនាងខ្ញុំដាក់ពងទាត្រាំឲ្យរីកលាមកឬក៏ដីរួចហើយបាននាងខ្ញុំយកពងទានឹងមកលាងបងប្អូនខ្លះគាត់ប្រើទឹកខ្មេះឬក៏ baking soda កូរលាយជាមួយទឹកលាងសម្អាតពងទាខណៈពេលដែលរងចាំទឹកអំបិលដែលយើងដាំពុះរួចអំបាញ់មិញហ្នឹងឲ្យត្រជាក់នៅពេលនេះយើងយកពេលវេលាមករៀបចំពងទាដាក់ចូលនៅក្នុងក្រឡកែវរបស់យើងចាពងទារបស់នេះខ្ញុំចំនួន50ហ្នឹងដាក់ចូលនៅក្នុងក្រឡកែវដែលមានចំណុះប្រហែលជា5ឬក៏6លីត្រហ្នឹងគឺល្មមមកកែវនឹងតែម្ដងចានៅពេលដែលតម្រៀបរួចហើយបញ្ជាក់ថាបងប្អូនទឹកនេះមុននឹងចាក់គឺយើងត្រូវតែទុកឲ្យវាត្រជាក់ចាំយើងចាក់ណាចាយើងចាក់ទឹកចូលហើយដាក់ស្លឹកតើយដែលបានស្ងោរជាមួយនឹងទឹកអំបិលនឹងចូលត្រាំជាមួយនឹងពងទានឹងដូចគ្នាចាដើម្បីពន្លិចពងទារបស់យើងឲ្យទៅក្រោមហើយវាចូលជាតិជាមួយនឹងអំបិលបានល្អពីព្រោះដោយសារនៅពេលដែលយើងចាក់ទឹកចូលនៅក្នុងក្រឡកែវទៅគឺពងទាវាអណ្ដែតឡើងលើនេះខ្ញុំប្រើថង់មួយដោយដាក់ទឹកយើងធម្មតាហ្នឹងរួចហើយជាប្រភេទថង់ដែលរូតមាត់ចិត្តបងប្អូនអាចយកថង់យើងធម្មតាក៏បានដែរយើងយកកស៊ូមកចងមាត់ឲ្យចិត្តទៅកុំឲ្យវាចេញទឹករួចហើយយកទៅសង្កត់នៅក្នុងក្រឡកែវពងទាហ្នឹងនេះខ្ញុំប្រើបន្ទះឫស្សីឬក៏ឈើសង្កត់ពីលើមួយជាន់ទៀតដើម្បីឲ្យប្រកាសថាពងទារបស់យើងនឹងចុះទៅខាងក្រោមអស់បើយើងមិនធ្វើដូច្នេះទេពងទាដែលវាអណ្ដែតនៅខាងលើនឹងនៅពេលដែលយើងត្រាំទឹកអំបិលយូរថ្ងៃគឺវាមិនចូលជាតិល្អទេហើយផ្នែកខាងលើនឹងអាចធ្វើឲ្យពងទាមួយចំនួននឹងស្អុយឬក៏មិនល្អចាបងប្អូនមើលពងទាដែលពេលដែលនាងខ្ញុំដាក់ថង់សង្កត់ហើយឫស្សីខ្ទាស់ពីលើទៅឃើញថាពងទាចុះទៅក្រោមអស់លីងអញ្ចឹងឃើញថាល្អមែនតែនដូច្នេះពងទារបស់យើងនៅពេលដែលត្រាំហើយគឺប្រៃសពបានល្អមិនមានពងណាដែលស្អុយនោះទេពងទាដែលត្រាំទឹកអំបិលគឺយើងត្រូវតែទុកត្រាំរយៈពេលចន្លោះពី2ទៅ3សប្តាហ៍ចារយៈពេល3សប្តាហ៍គឺជារយៈពេលដែលល្អបំផុតពងទាប្រៃហើយចូលជាតិបានល្អ
ចានេះគឺជាក្រឡពងទាដែលនេះខ្ញុំដាក់ត្រាំរយៈពេល3សប្តាហ៍កន្លងមកហើយនេះខ្ញុំនឹងបើកជូនបងប្អូនមើលតើមានសភាពបែបណាខ្លះចាយើងដកកន្ទាស់ឫស្សីឬក៏កន្ទាស់ឈើបន្ទាប់មកយើងដកថង់ទឹកដែលយើងបានដាក់សង្កត់ពងទានឹងចេញមកហើយដកស្លឹកតើយចេញហើយមើលពងទារបស់យើងហើយនៅបងប្អូនអាចឃើញវីដេអូរបស់អ្នកខ្ញុំដែលបានថតបង្ហាញវីដេអូដែលអ្នកខ្ញុំពងទាស្ងោររួចហើយនឹងពងទាដែលបានគោះចេញមកគឺថាពងទារបស់យើងក្រហមល្អមែនតើដើម្បីបន្តរក្សាពងទាប្រៃរបស់យើងឲ្យបានយូរដូច្នេះយើងអាចស្រង់ពងទាទាំងអស់ចេញពីទឹកអំបិលមកយកតែពងទាបានហើយកុំដោយទឹកអំបិលទៀតរួចយើងលើកពងទាដាក់ចូលនៅក្នុងទូទឹកកកដូច្នេះយើងអាចបន្តរក្សាពងទារបស់យើងបានយូរខែជាបន្តទៀតបើសិនជាយើងទុកពងទានឹងត្រាំនៅក្នុងទឹកអំបិលនោះវានឹងកាន់តែធ្វើឲ្យពងទារបស់យើងនឹងមានជាតិប្រៃកាន់តែខ្លាំងចាដោយបងប្អូនបានឃើញហើយគឺពងទារបស់អ្នកខ្ញុំដែលបានធ្វើនឹងផ្នែកក្រហមគឺក្រហមល្អមែនតើពងទាប្រៃគឺយើងអាចយកទៅកែច្នៃធ្វើជាម្ហូបអាហារនិងបង្អែមផ្សេងដូចជានំពៀឬក៏នំខេកឬក៏នំលោកខែជាដើមសូមអរគុណបងប្អូនចំពោះការតាមដានទស្សនាវីដេអូពីរបៀបធ្វើពងទាប្រៃក្លិនស្លឹកតើយជាមួយនឹងខ្ញុំនៅពេលនេះចំពោះបងប្អូនថ្មីដែលចូលមកវីដេអូរបស់នេះខ្ញុំហើយមិនទាន់បានចុច Subscribe នៅឡើយដូច្នេះសូមបងប្អូនជួយចុច Subscribe និងចុចសញ្ញារូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីពី Channel របស់នេះខ្ញុំជួបគ្នាជាមួយនឹងនេះខ្ញុំនៅវីដេអូថ្មីជាបន្តទៀតនៅពេលនេះនេះខ្ញុំសូមអរគុណសូមជម្រាបលា